បងកំបាញ់ទឹកដាក់មុខអូនកំបាញ់ទឹកដាក់មុខអូនអាណិតអូនផងម៉ាស្ការ៉ាចូលភ្នែកអូនហាយបងអាចារ្យធំនិយាយដោយក្តីបែបនេះក្រោយពីឃើញតារាចម្រៀងអ្នកនាងមាសសោកសភាបានចេញនៅបទចម្រៀងថ្មីជឿជាក់ថាប្រិយមិត្តអ្នកលេងបណ្ដាញសង្គមមួយចំនួនប្រកាសជាបានជ្រាបរួចមកហើយថាកាលពីពេលថ្មីថ្មីនេះកំពូលតារាចម្រៀងអ្នកនាងមាសសោកសភាបានចេញបទចម្រៀងមួយបទដែលមានចំណងជើងថាតបហើយបទចម្រៀងមួយបទនេះក៏បានផ្ទុះកក្រើកពេញបណ្ដាញសង្គមនិងផ្ទុះការវិភាគវែកញែកផងដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍ទៅទៀតនោះគឺបទចម្រៀងមួយបទនេះមានលាយបញ្ចូលគ្នាជាមួយនឹងសម្លៀកបំពាក់បុរាណខ្មែរយ៉ាងស្រស់ស្អាតនិងសម្លៀកបំពាក់សម័យមើលទៅពិតជាគួរឲ្យចាប់អារម្មណ៍តែម្ដងបទចម្រៀងមួយបទនេះទំនុកភ្លេងនិងទំនុកច្រៀងដោយលោកមនិតវីរយុទ្ធផលិតដោយវិទ្យកម្ម Cam Drag Music ដែលជាវិទ្យកម្មផ្ទាល់ខ្លួនរបស់កំពូលតារាចម្រៀងអ្នកនាងមាសសុកសភាផ្ទាល់តែម្ដងបើទោះបីជាបទចម្រៀងមួយបទនេះទទួលបានការគាំទ្រខ្លាំងពីសំណាក់ប្រិយមិត្តអ្នកនិយមប្រើប្រាស់បណ្ដាញសង្គមពិតប្រាកដមែនប៉ុន្តែក៏មានមហាជនមួយចំនួនបានលួចកាត់ក្នុងន័យផ្សេងថាបទចម្រៀងមួយបទនេះបានបង្កប់នូវអត្ថន័យអះអាភាសផងដែរយ៉ាងណាមិញបើក្រឡេកមកមើលពីការបង្ហោះរបស់តារាចម្រៀងអ្នកនាងមាសសោកសភានិងខាងផលិតកម្មឯនេះវិញបានបង្ហោះចម្រៀងមួយបទនេះភ្ជាប់ជាមួយនឹង caption ថាធ្វើម៉េចបើអូនចូលចិត្តតែតបតបទាំងថ្ងៃយប់ឲ្យតែបានតបបត់តបច្រៀងដោយមាសសោកសភាទន្ទឹមនឹងនោះផងដែរក៏មានមហាជនមិនតិចណាស់ដែរនោះទេដែលលួចអស់សំណើចទៅនឹងបទចម្រៀងមួយបទនេះដោយពួកគេគិតថាជាបទចម្រៀងបែបកំប្លុកកំប្លែងពិសេសត្រង់ឃ្លាបងកំបាញ់ទឹកដាក់អូនកំបាញ់ទឹកដាក់មុខអូនអាណិតអូនផងម៉ាស្ការ៉ាហូចូលភ្នែកហើយបងចំពោះឃ្លាមួយនេះពិតជាល្បីផ្ទុះក៏ក្រើកខ្លាំងមែនតែនតែម្ដងឃើញថាមានភេកមួយចំនួនបានយកទៅកាន់បង្ហោះបែបកំប្លុកកំប្លែងផ្អើលពេញបណ្ដាញសង្គមមួយនេះតែម្ដងក្នុងនោះផងដែរពួកគេបានលើកឡើងថាពិតជាពិរោះណាស់បងភាកំបាញ់ទឹកដាក់មុខអូនណាបងពីបងភាពិតជាពិរោះខ្លាំងខ្ញុំរាល់មួយថ្ងៃហើយបងស្លៀកពាក់ក៏សមលីឡំបញ្ចូលគ្នារវាងសម្លៀកបំពាក់បុរាណខ្មែរនិងសម័យមើលទៅត្រជាក់ភ្នែកណាស់ឆ្នាំនេះបងភាពិតជាផ្ទុះខ្លាំងហើយមានទាំងកន្ទ្រឹមញាក់បត់នីមួយនីមួយសុទ្ធតែអែមស្ដាប់បត់ចម្រៀងនេះមិនដឹងគិតដល់ណាទេបត់ចម្រៀងគេច្រៀងឲ្យស្ដាប់មិនមែនយកមកឲ្យគេទេមិនដឹងជាបាត់ស្អីទេឬតែបាញ់ទឹកដាក់មុខយូរយូរទៅដូចឈួតអស់ហើយគិតតែរឿងចឹងចឹងទៅក្នុងនោះដែរក៏មានកណី Facebook មួយដែលមានឈ្មោះថាវីរៈឡាវខាមូឌីក៏បានបញ្ចេញទស្សនៈបែបនេះថាកុំចេះតែសរសើរហើយក៏កុំចាំតែជន់ពន្លិចឃើញថាល្អគាំទ្រទៅឃើញកន្លែងអត់ទំនងមិនសមរិះគន់ដើម្បីស្ថាបនាទៅអេកមេសុកសភាក៏ជាអាយដលខ្ញុំដែរតែចំពោះខ្ញុំក្នុងបទចម្រៀងមួយបទនេះសំលៀកបំពាក់មិនសមនឹងបទលេងហើយក៏មិនសមយកកាំភ្លើងបាញ់ទឹកមកលេងចឹងដែរហើយចំណាយបាត់ភ្លេងមិនស៊ីនឹងឈុតសម័យកាលហើយនៃបាត់ចម្រៀងមួយឃ្លានោះទៀតបើមិនឃើញរូបភាពទេហើយយើងលឺតែសំលេងប្រកបណាស់មនុស្សមួយភាកនឹងយល់ទៅនៃផ្សេងបងកុំបាញ់ទឹកដាក់មកអូនមួយឃ្លានេះអាចគេយកទៅកាត់តក្នុងរឿងជប៉ុនបានចំណែកឯអាចារ្យធំដែលមួយរយៈនេះលោកតែងតែបញ្ចេញទស្សនៈរិះគន់ក្នុងនៃស្ថាបនាដែរនោះបាននិយាយដោយខ្លីថាកាំភ្លើងបាញ់អាច